ធនាគារដែលបងស្រីមកតាមខាងខ្ញុំរាល់ខែហ្នឹង ចាបងចាមានអីមែនបង ហើយខែ12យើងត្រូវបង់ចាំថ្ងៃទីប្រហែលបងស្រី ថ្ងៃថ្ងៃ15បង អូថ្ងៃទី15ណា ចា បាទថ្ងៃទី15យើងត្រូវបង់ទឹកប្រាក់លោកគ្រូប្រហែលដែរបង ខ្ញុំបងអអូតា200ជាងហើយបង 200ប្រហែលបងអានេះដោយសារតែខាងលោកគ្រូទៅបងស្រីនេះអញ្ចឹងដោយសារតែខាងធនាគារគេមានគោលការណ៍ថ្មីបងស្រី ក៏កាយ បាទអញ្ចឹងគោលការណ៍ថ្មីបញ្ចូលត្រាការប្រាក់ជូនបងបាន20%បានរយៈពេល2ឆ្នាំហ្នឹង អូ បាទហើយចឹងទឹកប្រាក់ខែ12ថ្ងៃទី15នេះបងបានបងខាងលោកគ្រូនៅ បងហើយហើយបង បាទបាទចឹងលោកគ្រូរៀបចំតារាងថ្មីនេះចឹងលោកគ្រូឲ្យយើងបងដល់200ជាងទៀតទេណាឲ្យបងបងត្រឹមតែ180ដុល្លារទេបងយល់ទេ ចាបងចា បាទចឹងបើសិនជាលោកគ្រូរៀបចំតារាងថ្មីនេះចឹងបើសិនជាខាងធនាគារគេស្នើសុំឲ្យបងបងទុនខែមួយមួយខែទៀតបងអាចបងបានណាដើម្បីគេរៀបចំផ្លាស់ប្ដូរតារាងថ្មីជូនណាបង សេរីអត់តឿនទេបងតថ្ងៃ15បានខ្ញុំសេរីតឿន បាទអាហ្នឹងឥឡូវលោកគ្រូបញ្ជាក់ប្រាប់បងណាបើសិនជាបងមានទឹកប្រាក់ដល់180ហ្នឹងឬមួយក៏បងមានត្រឹម50ដុល្លារឬមួយក៏30ដុល្លារយើងបងសិនមកណាដើម្បីឲ្យលោតឈ្មោះតារាងថ្មីយើងមក មានអត់គ្រប់ផងបង បងមានត្រឹមប្រហែលឥឡូវហ្នឹង មានអត់គ្រប់អីបង បាទហាឥឡូវឥឡូវស្ដាប់គ្រូសិនណា ចា ឥឡូវទឹកប្រាក់បើសិនជាបងអត់មានដល់30ដុល្លារឬមួយក៏25អីក៏បងអាចបងបានដែរណាអានេះក៏ឲ្យយើងបងមកដើម្បីឲ្យលោតឈ្មោះយើងមកទេណា ក្នុងប៉ុណ្ណេះព្រាវឲ្យក្នុង ឥឡូវបងមានទឹកប្រាក់ប្រហែលបងបងថាអត់គ្រប់ហ្នឹង មានអត់ដល់100ផងបងខ្ញុំត្រូវបង បាទ បងថា មាន ខ្ញុំត្រូវ ត្រឹមបាន មានទាំង80ដុល្លារជាងមួយខ្ញុំបង180ហ៎ បើហាត់ខ្ញុំមកដល់យើងបើសិនជាបងមានត្រឹម80ដុល្លារហ្នឹងបងបង80ដុល្លារទៅមកណាបងលឺហ៎បាទគឺថាមកខែមួយខ្ញុំបងស្រីបងគ្រូ100ទៀតមកវាអត់អីទេណាអានេះយើងបងមកដើម្បីលុតឈ្មោះយើងមកបងស្រី ចាបងឥឡូវខ្ញុំបងបងឲ្យបងតាមណាហ៎បង ឥឡូវបងមានប្រើ Telegram ទៅអី អត់មានប្រើអីបង អឺអញ្ចឹងបងរកគេអ្នកនឹងគេមានអ្នកណាគេដែរមាន Telegram ណាបងអេត Telegram ទៅលោកគ្រូដាក់ QR ទៅឲ្យបង scan ឲ្យទឹកប្រាក់80ហ្នឹង ខ្ញុំ បងលឺបាទ ខ្ញុំអត់មានប្រើ Telegram ទេបង ដល់ទឹកប្រាក់បងមានក្នុងកុងឬមួយក៏នៅក្រៅបងស្រី នៅក្រៅបង អូឥឡូវបងជួយបងជួយកត់លេខគណនីតារាងថ្មីមកទៅវេទឹកប្រាក់លោកគ្រូផ្លិតមកអញ្ចឹងកុំឲ្យពិបាកណាឥឡូវបងលឺហ៎ លឺបងលឺ ឥឡូវបងជួយចៃកត់តិចបងលោកគ្រូហៅលេខគណនីឲ្យបងចូល អូ ចឹងដល់ពេលដល់ខែ1ថ្ងៃទី15បងបងតែ100ទៀតមកគ្រប់គ្រាន់ណាបងស្រីណា ខ្ញុំបងលេខកូដលេខកូដដែលខ្ញុំត្រូវបងនោះបងអាតារាងចាស់ឬក៏បងឲ្យលេខកូដថ្មី អត់ទេតារាងចាស់នោះគ្រូបានកាត់ចោលហើយគេលេខឲ្យយើងបងចូលហើយណាកាត់ប្រព័ន្ធគឺចុះចោលបងស្រីយល់ទេ ចាបង បាទបាទឥឡូវមកជួយកត់ទៀតយើងកត់លេខគណនីទៀតលោកគ្រូហៅលេខគណនីឲ្យ បងមកខ្ញុំចង់ទៅបងនៅធនាគារផ្ទាល់បានអត់ បងមកបងក្នុងតាមធនាគារផ្ទាល់ក៏បានដែរតែអានេះគេតម្រូវយើងបងតាមភ្នាក់ងារដើម្បីគេយកលេខកូដ8ខ្ទង់យកមកវាយផ្នែកតារាងចាស់ដើម្បីរៀបចំតារាងថ្មីជូនបងណាបងស្រីបាទចឹងចាំពេលដែលបងបងនៅតាមភ្នាក់ងាររួចចឹងចាំបងបងរួចបងតាក់តាមគ្រូវិញណាបងបញ្ជាក់លេខកូដលោកគ្រូមកដើម្បីលោកគ្រូយកលេខកូដ8ខ្ទង់វាយផ្នែកតារាងចាស់រៀបចំតារាងថ្មីជូនណាបងយល់អត់ ជីកោគ្នា មិនមិនទេបង ហើយចាំបងឡើងមកធនាគារក៏បានដែរអត់អីទេ មិនមិនមិនទេបង បាទ 2 បងលឺ 3ចាលឿនចាដាក់បើ លើតា ឥឡូវបងអាចបងមកអត់ទេលោកគ្រូមិនបង្ខំទេបងបានតប្រាប់ថា ខ្ញុំចង់និយាយថាអញ្ចេះបើសិនជាណែបើសិនជាខាងធនាគារមិនមិនបានខាងធនាគារមិនតាក់ទងមកហើយច្បាប់បងឯងតាក់ទងមកធ្វើអីហើយថ្ងៃអាទិត្យនោះបងឯងមានធ្វើការអត់ តែទៅធ្វើការមកព្រឹកបងស្រី បងឯងខាងធនាគារខាងណាធ្វើការមកព្រឹកហ្នឹងបាត់ណាស់ ឲ្យជេរមួយម៉ាត់ តែបានជេរផង តែបានជេរផង